សូមលំអរកាយគោរពជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ឆាណែលចង់ដឹងទេថ្ងៃនេះដែរខ្ញុំបាទនឹងលើកយកនៅខ្លឹមសារចំណេះដឹងថ្មីមួយដែលទាក់ទងទៅនឹងបញ្ហាសុខភាពផ្លូវដង្ហើម អត្ថបទនេះគឺមានចំណងជើងថាខ្យល់ដង្ហើមអាក្រក់អាចជាសញ្ញានៃជំងឺទាំង4ប្រភេទ តោះដើម្បីចង់ដឹងថាតើជំងឺទាំងអស់នោះគឺជាជំងឺអ្វីខ្លះនោះពុកម៉ែបងប្អូននឹងទទួសនាជាមួយខ្ញុំបាទនៅបន្តិចទៀតនេះប៉ុន្តែមុននឹងទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាសូមកុំភ្លេចពុកម៉ែបងប្អូនជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងម្នាក់មួយផងបាទមាត់នៅតែមានក្លិនមិនល្អទោះបីជាអ្នកបានសម្អាតទៀងទាត់យ៉ាងណាក៏ដោយ តាមពិតទៅខ្យល់ដង្ហើមអាក្រក់មិនមែនបណ្ដាលមកពីការខ្វះអនាម័យមាត់ធ្មេញតែមួយមុខនោះទេប៉ុន្តែខ្យល់ដង្ហើមមិនល្អភាជញ្ជក់កង្កែវអាចជាសញ្ញាចង់ប្រាប់អ្នកអំពីបញ្ហាសុខភាពមួយចំនួនដូចជាទីមួយគឺជំងឺដំរងនោម នៅពេលដែលមុខងារនៃដំរងនោមមិនមានប្រសិទ្ធភាពបំពេញតួនាទីបានត្រឹមត្រូវអាចនឹងបណ្ដាលឲ្យជាតិពុលកកកុញនៅក្នុងរាងកាយជាពិសេសសារធាតុនីត្រូសែនដែលជាកត្តាសំខាន់នៃដង្ហើមអាក្រក់ចំណុចទី 2 ហានិភ័យនៃបញ្ហាសរសៃឈាមបេះដូងរោគសញ្ញាដំបូងនៃជំងឺសរសៃឈាមបេះដូងក៏អាចបណ្ដាលតាមរយៈបញ្ហាក្លិនមាត់មិនល្អដែរហេតុនេះអ្នកគួរតែយកចិត្តទុកដាក់ចំពោះការព្យាបាលឲ្យបានឆាប់តាមដែលអាចធ្វើបាន ចំណុចទី 3 គឺការរលាកឆ្អឹងច្រមុះអ្នកដែលមានជំងឺរលាកឆ្អឹងច្រមុះងាយនឹងចម្លងមេរោគមកមាត់ធ្មេញខ្លាំងណាស់តាមរយៈសារធាតុរាវដូចជាខ្ទុះជាដើមសារធាតុនេះប្រមូលផ្ដុំនៅក្នុងប្រហោងឆ្អឹងច្រមុះនិងហូរចេញចូលទៅតាមបំពង់ដង្ហើមខាងក្រោម ដែលបណ្ដាលឲ្យមានក្លិនមាត់មិនល្អកើតឡើងចំណែកឯចំណុចចុងក្រោយនោះគឺជំងឺដំបៅក្រពះរោគសញ្ញាមួយចំនួននៃជំងឺដំបៅក្រពះមានដូចជាការឈឺពោះការក្រហាយទ្រូងបញ្ហារំលាយអាហារនិងពោះវៀនជាដើម ប៉ុន្តែបើយោងតាមការសិក្សាមួយទៀតបានបង្ហាញថាដង្ហើមអាក្រក់ក៏ជាបញ្ហាឬក៏ជាសញ្ញាមួយនៃជំងឺដំបៅក្រពះពោះវៀនផងដែរខ្ញុំបាទក៏សូមបញ្ចប់តែប៉ុណ្ណេះទាក់ទងទៅនឹងជំងឺទាំង 4 ប្រភេទដែលបង្ហាញឲ្យឃើញសញ្ញានៃខ្យល់ដង្ហើមមិនល្អសូមធ្វើការពិគ្រោះជំងឺជាមួយវេជ្ជបណ្ឌិតជំនាញឲ្យបានច្បាស់លាស់ មុននឹងធ្វើការវិនិច្ឆ័យដោយខ្លួនឯងសូមអរគុណពុកម៉ែបងប្អូនដែលបានទស្សនាពីដើមរហូតដល់ចប់សូមជូនពរពុកម៉ែបងប្អូនឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនទទួលភាពជោគជ័យពិសេសជៀសឲ្យឆ្ងាយពីជំងឺ COVID-19 ខណៈពេលនេះដែរខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយ